បាទសូមអរគុណគ្រប់ជំរាបសួរបងប្អូនមីងបងប្អូនបងប្អូនជាទីគោរពរាប់អានបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ Channel Amazing Topic Pro បាទក្រុមនឹងជម្រាបជូននៅអត្ថបទព័ត៌មានថ្មីថ្មីបាទក្នុងនោះខ្ញុំបាទសូមលើកយកអំពីករណីអ្នកស្លាប់ដោយសារជំងឺ COVID-19 និងករណីអ្នកជំងឺ COVID-19 បានធ្វើដំណើរទៅកាន់កន្លែងដែលមានមនុស្សច្រើនកកកក្នុងនោះគឺមានផ្សារដើមកផ្សារអ្នកមាសនិងផ្សារបឹងប្រលិតបាទដូច្នេះខ្ញុំបាទសូមលំអិតនៅអត្ថបទព័ត៌មាននេះដូចតទៅបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលស្ដីអំពីករណីស្ត្រីជនជាតិខ្មែរអាយុ55ឆ្នាំម្នាក់ស្លាប់ដោយសារជំងឺ COVID-19 ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាបើយោងតាមការផ្ដល់ព័ត៌មានរបស់មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថាស្ត្រីជនជាតិខ្មែរម្នាក់អាយុ55ឆ្នាំរស់នៅសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី9ខែមេសាឆ្នាំ2021វេលាម៉ោង 2:56 នាទីរសៀលអ្នកជំងឺខាងលើត្រូវបានរកឃើញវិជ្ជមាន COVID-19 នៅថ្ងៃទី30ខែមីនាឆ្នាំ2021ហើយត្រូវដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី30ខែមីនាឆ្នាំ2021ដោយស្ថានភាពអ្នកជំងឺមានសភាពធ្ងន់ធ្ងរតាំងពីចូលសម្រាកដំបូងតម្រូវឲ្យក្រុមគ្រូពេទ្យប្រើម៉ាស៊ីនជំនួយដង្ហើមតាំងពីថ្ងៃចូលសម្រាកពេទ្យដំបូងតែទោះបីជាក្រុមគ្រូពេទ្យបានខិតខំជួយសង្គ្រោះតាមលក្ខណៈបច្ចេកទេសយ៉ាងណាក៏ដោយក៏មិនអាចជួយអ្នកជំងឺបានហើយស្ថានភាពអ្នកជំងឺកាន់តែធ្ងន់ធ្ងរឡើងបណ្ដាលឲ្យអ្នកជំងឺបានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី9ខែមេសាឆ្នាំ2021វេលាម៉ោង 2:56 នាទីរសៀលការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជនជាតិខ្មែរអាយុ55ឆ្នាំខាងលើបានស្លាប់បាត់បង់ជីវិតដោយខ្សោយសួតធ្ងន់ធ្ងររលាកសួតសងខាងដោយវីរុស COVID-19 លើអ្នកជំងឺទឹកនោមផ្អែមក្រសួងសុខាភិបាលសូមចូលរួមរំលែកទុកយ៉ាងពន់ពេកនិងសូមចូលរួមមរណៈទុកយ៉ាងក្រៀមក្រំជាទីបំផុតជាមួយនឹងក្រុមគ្រួសារនៃសពអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានថ្ងៃសុក្រ12រោចខែចែកឆ្នាំជូតទស័កពុទ្ធសករាជ2564រាជធានីភ្នំពេញថ្ងៃទី9ខែមេសាឆ្នាំ2021បាននេះប្រិមិត្តតកតឹងទៅនឹងការស្លាប់បាត់បង់ជីវិតរបស់ស្ត្រីវ័យ55ឆ្នាំម្នាក់គាត់នៅសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញហើយគាត់បានស្លាប់នៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតដោយសារតែមេរោគ COVID-19 ហ្នឹងគឺវាលុកសូត្រធន់ធ្ងរខ្លាំងពេកធ្វើឲ្យអ្នកជំងឺមិនអាចទ្រាំទ្រនឹងជំងឺនេះបានក៏ស្លាប់បាត់បង់ជីវិតតែម្ដងទៅបាទសូមជម្រាបថានៅថ្ងៃនេះផងដែរក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លង COVID-19 សរុបប្រមាណ576នាក់ដែលភាគច្រើនជាអ្នករស់នៅក្នុងរាជធានីភ្នំពេញខណៈអ្នកជំងឺប្រមាណ70នាក់បានជាសះស្បើយនិងបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់ថាអ្នកឆ្លងទាំង576នាក់នោះគឺសុទ្ធសឹងតែជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈដែលមានរាជធានីភ្នំពេញប្រមាណ544នាក់ខេត្តកំពង់ចាមម្នាក់សៀមរាប2នាក់ព្រះសីហនុ12នាក់និងខេត្តស្វាយរៀង16នាក់បាទហើយតទៅទៅនឹងរឿងជំងឺ COVID-19 នេះដែរបាទតាមការបញ្ជាក់របស់អនុគណៈកម្មការស្រាវជ្រាវជំងឺ COVID-19 បានឲ្យដឹងថាអ្នកជំងឺ COVID-19 បានចូលទៅទីតាំងផ្សារមួយចំនួននៅក្នុងរាជធានីភ្នំពេញបាទដោយក្នុងនោះគឺមានផ្សារដើមកោផ្សារអ្នកមាសហើយនិងផ្សារបឹងប្រលិតបាទហើយក្នុងនោះគឺអ្នកជំងឺ COVID-19 ដែលបានចូលទៅក្នុងផ្សារដើមកោបាទគឺអ្នកជំងឺម្នាក់នេះបានចូលដើម្បីទៅទិញបន្លែត្រីសាច់កាលពីថ្ងៃទី2ខែមេសាឆ្នាំ2021បាទហើយក្នុងនោះគឺតាមការបញ្ជាក់របស់គណៈនៃ Facebook ដែលមានឈ្មោះថាអនុគណៈកម្មការស្រាវជ្រាវជំងឺ COVID-19 បានជូនដំណឹងថាសូមមេត្តាពាក់ម៉ាស់រក្សាកម្លាតពេលទៅផ្សារនិងសូមអំពាវនាវដល់ប្រជាពលរដ្ឋដែលជាអ្នកលក់ដូរនិងជាអ្នកដើរផ្សារនៅផ្សារដើមកោតាមដងគឺនៅថ្ងៃទី2ខែមេសាឆ្នាំ2021អ្នកជំងឺ COVID-19 ម្នាក់បានចូលទៅផ្សារដើមកោដើម្បីទិញបន្លែត្រីសាច់ដូច្នេះសូមបងប្អូន
ដាក់ខ្លួនឲ្យដាច់ដោយឡែកនិងតាមដានសុខភាពរបស់ខ្លួនរយៈពេល14ថ្ងៃតាមវិធានការសុខាភិបាលចាប់ពីថ្ងៃដែលអ្នកទៅកន្លែងនោះឬនៅក្រោយថ្ងៃដែលអ្នកជំងឺបានទៅសូមអរគុណបាទនេះគឺអ្នកដែលនៅផ្សារដើមកោចំពោះអ្នកដែលនៅផ្សារនៀមមាសឯណោះវិញបាទបើតាមការបញ្ជាក់របស់គណៈនៃ Facebook អនុគណៈកម្មការស្រាវជ្រាវជំងឺ COVID-19 នេះដដែលគឺបានចេញនៅសេចក្តីជូនដំណឹងដោយលើកឡើងថាសូមមេត្តាពមះរក្សាកម្លៀតនៅពេលទៅផ្សារនិងសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលមានទំនាក់ទំនងជាមួយនឹងអ្នកលក់បន្លែនៅផ្សារនៀមមាសតូបលេខ A23 ចាប់ពីថ្ងៃទី21ខែមីនាដល់ថ្ងៃទី6ខែមេសាឆ្នាំ2021ដោយសារតែមានអ្នកជំងឺ COVID-19 ម្នាក់បានចូលទៅលក់បន្លែនៅទីនោះប្រសិនបើបងប្អូនមានរោគសញ្ញាដូចជាគ្រុនក្តៅក្អកកណ្ដាស់ឈឺបំពង់កឬដកដង្ហើមខ្លីៗឬសង្ស័យមេត្តាប្រញាប់ទៅតេស្តរកមេរោគ COVID-19 ដែលមាននៅទីតាំងវិទ្យាល័យបាក់ទូកវិទ្យាល័យបឹងត្របែកមណ្ឌលសុខភាពចាក់អង្រែកក្រោមមន្ទីរពេទ្យមិត្តភាពខ្មែរសវិតសាលាបឋមសិក្សាសុភមង្គលក្រៅផ្សារសិនជូរីបណ្ដោះអាសន្ននិងមន្ទីរពេទ្យបង្អែកខេត្តនានាសម្រាប់ព័ត៌មានបន្ថែមសូមបងប្អូនតាក់ទងទៅកាន់លេខទូរស័ព្ទ115បាទនេះចំពោះផ្សារនៀមមាសបាទអញ្ចឹងបងប្អូនដែលនៅផ្សារនៀមមាសគឺតាមដានសុខភាពរបស់ខ្លួនដោយមានអ្នកជំងឺ COVID-19 ម្នាក់នឹងគឺជាអ្នកលក់បន្លែនៅនឹងផ្សារនៀមមាសតែម្ដងបាទគឺមានន័យថាបងប្អូនដែលទៅក្នុងផ្សារនោះជាពិសេសគឺបងប្អូនដែលប៉ះពាល់ដោយផ្ទាល់ក៏ដោយប្រយោលក៏ដោយជាមួយនឹងតូបលេខ A23ចាប់ពីថ្ងៃទី21ខែមីនាដល់ថ្ងៃទី6ខែមេសាឆ្នាំ2021ហ្នឹងគឺប្រញាប់ប្រញាល់ទៅតេស្តរកមេរោគ COVID-19 បាទបាទហើយមួយទៀតគឺបងប្អូនដែលនៅផ្សារបឹងប្រលិតបាទបើតាមការបញ្ជាក់របស់អនុគណៈកម្មការស្រាវជ្រាវជំងឺ COVID-19 ដែលជាផ្នែកផ្លូវការបានបញ្ជាក់ដំណឹងថាចំពោះបងប្អូនដែលនៅផ្សារបឹងប្រលិតសូមមេត្តាពមះរក្សាកម្លៀតពេលទៅផ្សារនឹងសូមអំពាវនាវដល់ពលរដ្ឋដែលជាអ្នកលក់ដូរនិងអ្នកដើរផ្សារនៅផ្សារបឹងប្រលិតផ្លូវលេខ198សង្កាត់បឹងប្រលិតខណ្ឌ7មករាថ្ងៃទី6ខែមេសាឆ្នាំ2021ប្រហែលម៉ោង10ព្រឹកមានអ្នកជំងឺ COVID-19 ម្នាក់បានចូលទៅផ្សារខាងលើនេះដើម្បីទិញសាច់ជ្រូកដូច្នេះសូមដាក់ខ្លួនឲ្យដាច់ដោយឡែកនិងតាមដានសុខភាពរបស់ខ្លួនរយៈពេល14ថ្ងៃតាមវិធានការសុខាភិបាលរាប់ចាប់ពីអ្នកដែលបានទៅកន្លែងនោះនៅថ្ងៃទី6ខែមេសាឬក្រោយថ្ងៃទី6ខែមេសាគឺត្រូវតាមដានសុខភាពរបស់ខ្លួនបើមានគ្រុនក្តៅក្អកកណ្ដាស់ឈឺបំពង់កឬក៏ដកដង្ហើមខ្លីៗឬសង្ស័យថាមានជំងឺ COVID-19 នឹងគឺបញ្ញាបញ្ញាទៅតេស្តរកមេរោគ COVID-19 ជាបន្ទាន់បាទនេះគឺជាទីតាំងដែលសំខាន់សំខាន់និងទីតាំងដែលមានមនុស្សច្រើនកគឺផ្សារដើមកើផ្សារអ្នកមាសនិងផ្សារបឹងប្រលិតគឺផ្សារទាំង3នេះសុទ្ធសឹងតែមានអ្នកជំងឺ COVID-19 នឹងធ្លាប់បានទៅទិញរបស់នៅទីនោះឬក៏ជាអ្នកលក់នៅទីនោះផ្ទាល់តែម្ដងដូច្នេះរឿងនេះគឺថាសង្ឃឹមលើបងប្អូនទាំងអស់គ្នាដែលដឹងច្បាស់ថាខ្លួនឯងបានទៅកន្លែងនោះហើយបានប៉ះពាល់ដោយផ្ទាល់ឬក៏ដោយប្រយោលជាមួយនឹងអ្នកជំងឺ COVID-19 នឹងគឺថាបញ្ញាបញ្ញាតេស្តរកមេរោគ COVID-19 ជាបន្ទាន់ហើយអ្នកដែលធ្លាប់បានទៅផ្សារនោះបើទោះបីជាថាមិនបានទៅទិញកន្លែងនោះយ៉ាងណាក្តីប៉ុន្តែបងប្អូនត្រូវតាមដានសុខភាពរបស់ខ្លួនបាទបើមានអាការៈមិនស្រួលគឺបញ្ញាបញ្ញាទៅតេស្តរកមេរោគ COVID-19 ភ្លាមៗបាទបាទហើយសង្ឃឹមថាបងប្អូននឹងចូលរួមសហការជាមួយនឹងក្រសួងសុខាភិបាលដើម្បីរួមគ្នាទប់ស្កាត់នៅជំងឺដ៏កាចសាហាវមួយនេះបាទបាទហើយតើទៅនឹងអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា